ក្នុងឆ្នាំ1975ក៏ប៉ុន្តែស្ថានភាពបានចាប់ផ្ដើមប្ដូរផ្លាស់ប្រសើរឡើងជាលំដាប់តាំងពីឆ្នាំនោះមកដែរហើយជំងឺនេះបានងាកទៅវិវត្តយ៉ាងខ្លាំងនៅតាមបណ្ដាប្រទេសដែលមានប្រាក់ចំណូលទាបនិងមធ្យមវិញ បតាមការសិក្សាដែលមានបបផ្សាយរបាយការណ៍កាលពីពាក់កណ្ដាលខែវិច្ឆិកាចំនួនអ្នកកើតរោគលើសឈាមបានកើនឡើង294កៅសិបបួនលានក្នុងឆ្នាំ1694ចិតសិបប្រាំទៅ1194លានអ្នកនៅឆ្នាំ2015កំណើនដ៏ខ្លាំងនេះត្រូវបានសម្គាល់ឃើញខ្លាំងនៅក្នុងទ្វីបអាស៊ីខាងត្បូងនិងអាហ្រិកតើលើសឈាមជាអ្វីលើសឈាមគឺជាអាការៈសញ្ញាមួយដែលនាំឲ្យយើងប្រុងប្រយ័ត្ននឹងផលវិបាកទៅថ្ងៃក្រោយ ពាក្យថាលើសឈាមមិនមែនសំដៅទៅលើបរិមាណឈាមនៅក្នុងខ្លួនកើនឡើងនោះទេតែគឺសំដៅទៅលើកម្លាំងសម្ពាធឈាមដែលធាក់ទៅនឹងកម្លាំងសម្ពាធឈាមនៅពេលបេះដូងសម្រាកហេតុដូច្នេះហើយបានជានៅពេលវាស់សម្ពាធឈាមគេតែងតែឲ្យលេខ2គឺកម្រិតឈាមខ្ពស់និងកម្រិតទាបបំផុតកម្រិតឈាមទាំងពីរនេះត្រូវស្របគ្នាកម្រិតឈាមទាបត្រូវស្មើនឹងកម្រិតឈាមខ្ពស់ចែកនឹង2បូកនឹង1 ជាឧទាហរណ៍ជាក់ស្ដែងដែលសម្ពាធឈាមល្អគឺត្រូវមាន12ខាងលើនិងខាងក្រោមត្រឹមតែ7ពីព្រោះ12ចែកនៅ2បូកនៅ1ស្មើនឹង7បើកម្រិតឈាមទាំងពីរគៀកគ្នាឬក៏ឃ្លាតគ្នាពេកក៏ជាជំងឺដែរបច្ចុប្បន្ននេះគេចាត់ទុកថាប្រសិនបើមនុស្សពេញវ័យណាម្នាក់មានកម្រិតសម្ពាធឈាមលើសពី14នោះហៅថាលើសឈាមហើយយូស្ដាប់ប្រសាសន៍លោកវិចិត្រមនិតឡូគីមសុង จำนวนเชียมในขนมครัวเยอะรวมเป็นบุญลิขิตประมาณเลยก็เพราะได้เกี่ยวกับนั้นมันว่าจำนวนเจลิตเต้เกี่ยวกับเกี่ยวกับกำลังเชียมก็จะเพรสชงเชียมนั้นแต่แทะตื่นเลยเนี่ยจะใส่เชียมเยอะมากเป็นอะเป็นดงแทะหม้อเพรสชงเป็นล้างปนนะเป็นอะเป็นดงเป็นสมระเชียมนั้นไปจบมาปนนะไปมาอันนี้คือกำลังเชียมไม่เหมือนเชียจำนวนเชียมไม่มา ในตรมบุญตรมดอกนั้นมันตอนเชียสัญญาได้เป็นหลังไปเลยนั่งเต๋อเนี่ยคลาสได้มันสกปรกเพียบมันเสริมความตอนนั้นมีสัญญาโรคอะไรบ้างชื่อขบารวยกินยังกินก้อหรือมือกับเวลมกเชียจินยึกยอมบ้างกิจใจเชียใบใบกำรัดบอกปีดอกบุญถึงดอกผมมวยอันนั้นมันทวนเท่าเรศสมระเธอกายวิกาโมหะหายตอมตมนอมโมหะอย่างเต๋ออันนั้นบ้างปีผมมวยถึงดอกแต่ผมใบถึงดอกอันนั้นก็จะเติร์ดเชียบ้าเชียมันตวน ไอ้บ่ผมใบถึงดับแต่มาเผยไว้ก็ท่าสังเกตเตอร์จูบแปดหรือมือตะเกียงแปดดำใบทัวบีลองต้องอ้อมบานไอ้บ่เลือกปีมาเผยไว้ก็นะโกศลโกศลจีมันพอได้บานโกศลทมมันพอนั่งกันนะประชงต้องยองยิงเวลาคลางเต๋อวิธีไอ้ดัดจะใส่กูบานใส่กูบานยิงดังสบายทัวไอ้เนี่ยจมือดวนสลับพิญญาโมวิ่งงอบได้งอบเชื่อมจีฮิงกันบานบุกแผ่นบานบุกแผ่นนั้นมันจราหน้าบานจราเหมือนเต้น คนตายเลือกปีหาสเปรย์รอยเตอร์เนี่ยได้เลือดเชียมนั่นคือเราบอกให้มันเคยดิคือถ้าอีแปดต้องเชียงไอสองแสนนั่งจับจากไงมุ้ยคือเอากรูเป็นมือวัดเตอร์เคยเลือดเชียมไอเนี่ยเลือดเชียมนั่งอดเมียนสัญญาโรคไอต้องอ๋อจำนายเนี่ยทรามหาสเปรย์รอยเตอร์นั่นที่ไอเราบอกให้เคยเนี่ยคลานั่งก็จะอยู่จราอันเตอร์จะใส่เชียมยืมไปเจอแต่เรื่องเตอร์เรื่องเตอร์นั่งเธอเอาไปเชียงนั่งการละลานเตอร์ลานเตอร์ว่าเนี่ยคลาเตียนนั่งได้สามเป็นจมูกใบโด่งจะอาจจะไตร ก็ใส่ใบโด่งหรือมวยก็ใบโด่งยังดามันสัวดาวหยอดไปทั่วไอ้เลือดเชียมในบ้านไอ้เนี่ยคลาเทียนนั้นได้สามเป็นจมูกชื่อกระเลียนไปจงเรนาร์บ้านเดี๋ยวอยู่แต่นั้นก็ทั่วไอ้เนี่ยในจมูกนั้นเลือดเชียมในบ้านนั้นในบุพเพนทบไปได้ยังแต่งแต่จูปเตะจะยังยอมบ้านน้องครัวซามวยดาปมมาได้หรือจีดอนจิตาเลือดเชียมเอาโกนใจนั้น ដល់អាយុមួយខ្សែសិបអីឡើងទៅចាប់លើឈាមដូចគ្នាបាទចាំបានគេតែងសន្មតថាក្នុងគ្រួសារណាដែលលើឈាមត្រូវឲ្យមានការប្រុងប្រយ័ត្នព្រោះគ្រួសារនឹងតែងទៅធ្វើឲ្យមានលើឈាមដូចគ្នាបាទអាការៈលើឈាមជាអាការៈដ៏ចម្បងដែលនាំគ្រោះថ្នាក់ដាច់សរសៃឈាមក្នុងខួរក្បាលនិងជំងឺសរសៃឈាមបេះដូងមួយចំនួនផ្សេងទៀតបាទតាមការសិក្សាដដែលជំងឺលើឈាមបានសម្លាប់ជីវិតមនុស្សប្រមាណជា7ពាន់លានអ្នកក្នុងមួយឆ្នាំនៅលើពិភពលោកជាពិ
ហានិភ័យការស្លាប់សរសៃឈាមបេះដូងនិងការដាច់សរសៃឈាមខួរក្បាលអាចនឹងត្រូវកើនឡើងទ្វេដងនៅរាប់ពេលណាដែលសម្ពាធឈាមខាងលើឡើងខ្លាំងលើសពី20អាចសម្ពាធខាងក្រោមទៀតធ្លាក់ត្រឹមដប់ដោយផ្អែកលើទិន្នន័យនៃការសិក្សាជាង1500នៅក្នុងចំនួន200ប្រទេសនិងលើមនុស្សជាង15លានអ្នកគេសង្កេតឃើញថានៅតាមបណ្ដាប្រទេសដូចជាកាណាដាអង់គ្លេសប៉េរូនិងសិង្ហបុរីមានផ្ទុកអ្នកជំងឺលើសឈាមតិចជាងគេបំផុត ពលគឺម្នាក់លើ5អ្នកចំពោះមនុស្សប្រុសនិងមួយលើ8អ្នកចំពោះមនុស្សស្រីផ្ទុយទៅវិញគេរាប់ឃើញមានបរិមាណអ្នកក្នុងចំណោម3អ្នកមានការជំងឺលើសឈាមនៅក្នុងប្រទេស3នៅខាងអឺរ៉ុបខាងកើតដូចជាប្រទេសក្រូអាស៊ីហុងគ្រីស្លូវានីឬក៏ទ្វីអានីហើយនៅអាហ្រិកខាងលិចនិងអាហ្រិកកណ្ដាលវិញក្នុងចំណោមស្ត្រី3អ្នកមានម្នាក់ហើយដែលកើតរោគលើសឈាមជាសរុប នៅក្នុងចំនួនមនុស្សចំនួន1,100លាននាក់នៅលើពិភពលោកដែលរាប់ថាមានជំងឺលើសឈាមនៅក្នុងឆ្នាំ2015នេះយើងពាក់កណ្ដាលគឺជាប្រជាពលរដ្ឋដែលរស់នៅក្នុងទ្វីបអាស៊ីនៅក្នុងនោះ190ប្រាំបួនលាននាក់ជាឥណ្ឌានិង256លាននាក់គឺជាចិនហេតុអ្វីបានជាក្រុមប្រទេសក្រីក្រកំពុងអភិវឌ្ឍទាំងអស់នេះមានអ្នកកើតជំងឺលើសឈាមកើនឡើងជាលំដាប់អាយុរបៀបរបបរស់នៅរបបអាហារប្រៃខ្លាំង គឺជាចំណែកមួយរញច្រានឲ្យងាយជួបគ្រោះហានិភ័យកើតជំងឺលើឈាមក៏ប៉ុន្តែនៅមានកត្តាផ្សេងៗជាច្រើនទៀតយើងខ្ញុំស្ដាប់ប្រសាសន៍របស់លោកវិជ្ជបណ្ឌិតឡាវគឹមសុងជាថ្មីពីមុនយើងសង្កេតឃើញជាច្រើនមាននៅលើតែមនុស្សចាស់ទេក៏ប៉ុន្តែកាលពីដើមមកយើងមិនសូវបានចាប់លឹករឿងក្មេងៗដែលលើឈាមទេឥឡូវដល់វោះទាំងអស់គ្នាទៅឃើញមានក្មេងៗក៏លើឈាមដែរបានក្មេងៗលើឈាមនឹងដោយសារទីមួយអ្នកខ្លះភ័យច្រើនច្រ
nó cứ thua được chiêm đài hay nhạc lạc đến ruộng nơi tầm mong tầm mong mà nè ái người ta rưu mùi cục mấy miền lẹ khả nạ chìa xua púi rưu mùi cơm về mặt đài đại cao màu nóng miền cao bị bạ chả nóng thua ở kia được chiêm nè bà dương bà giáp rừng chìm này hà mà về là dương được chiêm với thật chìa viếng cùng ao nhắm mà hộp rai phê mà hộp rai đôi mùm bà lấy nóng là nóng kì cùng rất không bị phụp lốn người ta nẹ nà để được chiêm nóng nhằm mà hôm cũng ôi lớp vì phần môi gram không mà thằng ai bạn mà nó cũng ôi lớp vì phần môi gram rồi bọn phôn không ai dưỡng nhằm hốc rầy nè bạn mà bà hốc mà mấy nâng cái ta lớp ôi lớp vì phần môi gram nè bạn mà nó ngay để thử ôi dưỡng lửa chiếm hay mình tâm đồng bà lấy không ai dưỡng ta không mà hốc nó đã bị chế đã mà sao xô bạn làm chưa làm bị chế nâng dưỡng ở đằng trái bạc bởi cái dâu tập vọng mới khuyên khô riêng sốt giống chả nó không nâng bạn អរ៉ុកខាងកើតអាស៊ីកណ្ដាលអាហ្វ្រិកសហារ៉ាអូសេអានីសត្វសឹងជាពូជមនុស្សដែលមានសម្ពាធឈាមខ្ពស់ខ្លាំងជាងគេបំផុតនៅលើពិភពលោកឯចំណែកប្រជាជននៅប្រទេសកូរ៉េខាងត្បូងកាណាដាវិញមានប្រវត្តិឈាមទាបជាងគេបំផុតក៏ប៉ុន្តែសួរថាតើគ្មានមធ្យោបាយអ្វីសម្រាប់ទប់ស្កាត់នឹងជួយបណ្ដាប្រទេសក្រីក្រកុំឲ្យមានអត្រាកើតជំងឺលើឈាមកើនឡើងបានដោយដែលបណ្ដាប្រទេសអ្នកមានធ្លាប់ធ្វើការកាលពីសារសិទ្ធិឆ
ជំងឺលើឈាមនៅលើពិភពលោកនេះអង្គការសុខភាពពិភពលោកមិនអាចសម្រេចកម្មវត្ថុកាត់បន្ថយចំនួនអ្នកកើតជំងឺលើឈាមនៅលើពិភពលោកឲ្យបានមក 25% នៅតាមបណ្ដាប្រទេសក្រីក្រទាំងអស់នោះទេរបបអាហារដែលទាមទារឲ្យមានការកាត់បន្ថយកម្រិតបរិភោគជាតិអំបិលនិងទទួលទានបន្លែផ្លែឈើឲ្យបានច្រើនហើយជាពិសេសទៀតគឺការឆាប់វេករោគករណីមានគ្រោះថ្នាក់ធ្លាក់ខ្លួនកើតជំងឺលើឈាម ព្រមទាំងការថែទាំនិងព្យាបាលយ៉ាងដិតដល់អ្នកមានផ្ទុកជំងឺទាំងអស់នោះ